មនុស្សស្លាប់នៅក្នុងគ្រោះរំជួយដីវាយប្រហារនៅប្រទេសឥណ្ឌូនេស៊ីកើនដល់162នាក់ TNM ទូរទស្សន៍អនឡាញដំបូងគេនៅកម្ពុជាអាញាធរឥណ្ឌូនេស៊ីបានឲ្យដឹងថាចំនួនមនុស្សស្លាប់បានកើនដល់162នាក់ហើយនិងរាប់រយនាក់ផ្សេងទៀតរងរបួសក្រោយគ្រោះរំជួយដីមួយកម្រិត5.6រិចទ័របានអង្រួនកោះជ្វាខាងលិចកាលពីរសៀលថ្ងៃច័ន្ទដើមសប្តាហ៍កន្លងទៅនេះនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន ASP នៅថ្ងៃអង្គារទី22ខែវិច្ឆិកា ឆ្នាំ2022អ្នកនាំពាក្យរដ្ឋបាលក្រុងសៀនជួរដែលស្ថិតនៅកោះជ្វាខាងលិចនិងជាកន្លែងរងការវាយប្រហារចំដោយគ្រោះរំជួយដីបាន ប្រាប់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកថាមនុស្សជាង16,000បីពាន់នាក់ដែលផ្ទះរបស់ពួកគាត់រងការខូចខាតធ្ងន់ធ្ងរត្រូវបានជម្លៀសទៅកាន់ជំរកស្នាក់នៅបណ្ដោះអាសន្នខណៈមនុស្សជាង336នាក់បានរងរបួសចំនួនអ្នកស្លាប់ត្រូវបានគេរំពឹងថាអាចនឹងបន្តកើនឡើងតែមិនទាន់មានការវាយតម្លៃថ្មីណាមួយនៅឡើយទេរីឯប្រតិបត្តិការជួយសង្គ្រោះកំពុងបន្តធ្វើឡើងចំណុចរំ ជួយដីនៃគ្រោះរំជួយដីខាងលើដែលស្ថិតក្នុងក្រុងសៀនជួរបានកាត់ឡើងនៅជម្រៅ10គីឡូម៉ែត្រក្រោមផ្ទៃដីផ្ទាល់និងមានចម្ងាយប្រហែល73គីឡូម៉ែត្រពីភាគអាគ្នេយ៍នៃរដ្ឋធានីសាកាតាវាគឺជាជម្រៅដ៏រាក់មួយដែលអាចមានលទ្ធភាពបង្កការបំផ្លិចបំផ្លាញខ្លាំងបានទោះរំជួយដីនេះមានកម្រិតក្រោមប្រាំមួយរិចទ័រក៏ដោយគួររំលឹកថាឥណ្ឌូនេស៊ីគឺជា ប្រទេសមួយស្ថិតនៅតំបន់ខ្សែក្រវ៉ាត់ភ្នំភ្លើងនៃមហាសមុទ្រប៉ាស៊ីហ្វិកដែលងាយរងគ្រោះបាតុភូតរំជួយដីនិងបំផ្ទុះភ្នំភ្លើងញឹកញាប់